នេះគឺរស្មីជុំហើយចង់ផាញ់អ្នកទាំងអស់គ្នារស្មីជុំដែលប្រើខាងស្នែរស្មីណាហ្នឹងហើយហើយជុំនេះជុំចិត្តតែម្ដងហ្នឹងហើយស្អាតមែនតើហើយចំណុចពិសេសរបស់រស្មីជុំនេះគឺវាដុះនៅកណ្ដាលសាច់តែម្ដងហ្នឹងហើយនេះអ្នកទាំងអស់គ្នាផលិតមើលឲ្យនេះមកហ្នឹងហើយគឺវាដុះនៅចំកណ្ដាលសាច់មួយទៀតហ្មងហ្នឹងហើយនេះអ្នកទាំងអស់គ្នាឃើញទេនេះហ្នឹងហើយនេះស្អាតមែនតើខ្នាតបតោសម្រាប់ប្រើខាងស្នែរស្មីហ្នឹងហើយគឺសាច់ជុំដោះកតាសាច់ទៀតបាទពិសេសមែនតើហ្នឹងហើយនេះគឺរស្មីជុំហើយចង់ផាញ់អ្នកទាំងអស់គ្នារស្មីជុំដែលប្រើខាងស្នែរស្មីណាហ្នឹងហើយហើយជុំនេះជុំចិត្តតែម្ដងហ្នឹងហើយស្អាតមែនតើហើយចំណុចពិសេសរបស់រស្មីជុំនេះគឺវាដោះនៅកតាសាច់តែម្ដងហ្នឹងហើយនេះអ្នកទាំងអស់គ្នាផលិតមើលឲ្យនេះមកហ្នឹងហើយគឺវាដោះនៅចំកតាសាច់មួយទៀតហ្មងហ្នឹងហើយនេះអ្នកទាំងអស់គ្នាឃើញទេនេះហ្នឹងហើយនេះស្អាតមែនតើខ្នាតបតោសម្រាប់ប្រើខាងស្នែរស្មីហ្នឹងហើយគឺសាច់ជុំដោះកតាសាច់ទៀតបាទពិសេសមែនតើ